អាជីវកម្មលក់ដូរជាពិសេសគឺអ្នកដែលគាត់មានផលិតផលក្នុងការដាក់តាំងបង្ហាញដើម្បីឲ្យអតិថិជនគាត់ចូលក្នុងហាងក្នុងការទិញណាខ្ញុំជឿថាពួកគាត់តែងតែមានបញ្ហាមួយចំនួនដូចជាទី1គឺការពេញចិត្តរបស់អតិថិជននៅពេលគាត់ចូលក្នុងហាងថាតើសេវាកម្មនៅក្នុងហាងល្អឬក៏មិនល្អតើផលិតផលណាដែលអតិថិជនចំណាយពេលក្នុងការមើលក្នុងការទិញតើផលិតផលណាដែលអតិថិជនមិនសូវជាចាប់អារម្មណ៍អីជាដើមហើយក៏ដូចជាទិន្នន័យមួយចំនួនផ្សេងៗទៀតដូចជាតើអតិថិជនចូលក្នុងហាងតើមានភេទប្រុសឬក៏ភេទស្រីឬក៏អាយុរបស់គាត់តើនៅខ្ទង់ប្រមាណដែលភាគច្រើនជាងគេអីចឹងណាខ្ញុំគិតថាទាំងអស់នេះគឺសុទ្ធតែជាព័ត៌មានសំខាន់ៗដែលម្ចាស់ហាងគាត់តែងតែចង់បានហើយត្រូវចំណាយពេលក្នុងការប្រមូលផ្ដុំអញ្ចឹងហើយនៅក្នុងវីដេអូនៅថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីសេវាកម្មមួយរបស់ក្រុមហ៊ុន Startup មួយនៅក្នុងប្រទេសវៀតណាមដែលគាត់បានបំលែងកាមេរ៉ាដែលគាត់ដាក់នៅក្នុងហាងនេះឲ្យคล้ายទៅជាកាមេរ៉ាមួយដែលមានភាពឆ្លាតវៃក្នុងការប្រមូលផ្ដុំនៅទិន្នន័យសំខាន់ៗទាំងអស់នេះក្នុងការជួយទៅដល់ម្ចាស់ហាងដើម្បីឲ្យពួកគាត់អាចរៀបចំផែនការអាជីវកម្មឲ្យកាន់តែល្អប្រសើរជាងមុនខ្ញុំបាទឈ្មោះផានិតគឺជាអ្នកជំនាញអភិវឌ្ឍធុរកិច្ចថ្មីជាន់ខ្ពស់នៅឯមជ្ឈមណ្ឌលធុរកិច្ចថ្មីតៃជោហើយអ្វីដែលយើងធ្វើគឺយើងផ្ដល់ការគាំទ្រទៅដល់យុវជនសហគ្រិនក៏ឬក៏អ្នកដែលគាត់កំពុងធ្វើ Startup ក្នុងការធ្វើអាជីវកម្មរបស់គាត់ឲ្យកាន់តែល្អប្រសើរជាងមុននៅក្នុងទីផ្សារហើយដូចជានៅក្នុងកម្មវិធីវីដេអូមួយនេះអញ្ចឹងដែលជាកម្មវិធី Startup Marketing គឺជាកម្មវិធីមួយដែលយើងចង់ពំនាំអ្នកទាំងអស់គ្នាឲ្យស្គាល់អំពី Business Model របស់ Startup ផ្សេងៗនៅបណ្ដាប្រទេសផ្សេងៗផងដែរដើម្បីអ្នកនរគ្នាទទួលបានជាចំណេះដឹងក៏ដូចជាកត្តាមួយដើម្បីជំរុញឲ្យអ្នកនរគ្នាកាន់តែមានភាពច្នៃប្រឌិតល្អប្រសើរជាងមុនStartup ដែលខ្ញុំចង់បង្ហាញអ្នកនរគ្នាថ្ងៃនេះមានឈ្មោះថា PALEXY ដែលបានកើតឡើងនៅក្នុងប្រទេសវៀតណាមហើយផលិតផលសេវាកម្មដែលគាត់បានបង្កើតឡើងដែលខ្ញុំបាននិយាយមុនហ្នឹងគឺមានគាត់ដាក់ឈ្មោះថា Store Optimizer ហើយដោយសារតែក្នុងពេលបច្ចុប្បន្ននេះកម្មវិធីសេវាកម្មរបស់គាត់គឺទទួលបានការគាំទ្រពីអតិថិជនហើយក៏អាចបំពេញតម្រូវការក្នុងទីផ្សារបានយ៉ាងល្អដូចនេះហើយឥឡូវនេះគាត់បានពង្រីកសេវាកម្មរបស់គាត់ទៅកាន់បណ្ដាប្រទេសផ្សេងៗហើយមានដូចជានៅប្រទេសថៃប្រទេសសិង្ហបុរីជាដើមអញ្ចឹងណាហ្នឹងហើយហើយខ្ញុំគិតថាកត្តាមួយដែលធ្វើឲ្យសេវាកម្មរបស់គាត់មានតម្រូវការខ្ពស់ហើយអាចបំពេញតម្រូវការទីផ្សារបានគឺដោយសារតែអាជីវកម្មម្ចាស់អាជីវកម្មគឺគាត់តែងតែមានបញ្ហាមួយស្តីងគ្នាខ្ញុំជឿថាគឺដូចតែអាជីវកម្មម្ចាស់អាជីវកម្មនៅក្នុងប្រទេសកម្ពុជារបស់យើងដែរគឺការដែលយើងត្រូវប្រមូលនៅទិន្នន័យបានគ្រប់សពរបស់អតិថិជនដើម្បីអាចជួយយើងក្នុងការសម្រេចនៅរៀបចំផែនការអាជីវកម្មក៏ដូចជាផែនការទីផ្សារនិងធ្វើការសម្រេចចិត្តផ្សេងៗហើយទិន្នន័យសំខាន់មួយចំនួនដែលយើងជាម្ចាស់អាជីវកម្មត្រូវការខ្ញុំជឿថាទី1ប្រកបជាការពេញចិត្តរបស់អតិថិជនដែលគាត់ចូលក្នុងហាងនឹងហើយថាតើអតិថិជនដែលគាត់ចូលក្នុងហាងតើគាត់ចំណាយពេលច្រើនប៉ុណ្ណាតើអតិថិជនដែលគាត់ចូលក្នុងហាងតើគាត់ពេញចិត្តប្រភេទផលិតផលណាដែលយើងបានដាក់តាំងហើយគាត់ទិញផលិតផលណាខ្លះដែលច្រើនជាងគេហើយផលិតផលណាដែលគាត់ដូចជាពេញចិត្តដែរប៉ុន្តែដូចជាគាត់មិនបានទិញទេហើយផលិតផលណាខ្លះទៀតដែលគាត់មិនបានទៅមើលឬក៏គាត់មិនបានចាប់អារម្មណ៍តតែសោះអញ្ចឹងខ្ញុំគិតថាទាំងអស់នេះសុទ្ធតែជាទិន្នន័យសំខាន់ហើយទិន្នន័យផ្សេងទៀតដូចជាតាក់ទងជាមួយនឹងភេទតាក់ទងជាមួយនឹងអាយុរបស់អតិថិជនរបស់យើងថាតើពេលដែលគាត់ចូលក្នុងហាងតើភាគច្រើនគឺអតិថិជនប្រុសឬក៏អតិថិជនស្រីហើយខ្ទង់អាយុរបស់គាត់ភាគច្រើនគឺខ្ទង់អាយុប្រមាណហើយតើពេលគាត់ចូលក្នុងហាងតើគាត់មានលក្ខណៈបែបណាតើគាត់ចូលមកក្នុងហាងជាលក្ខណៈតឯងឬក៏មានគ្នាឬក៏ជាលក្ខណៈគ្រួសារខ្ញុំគិតថាទាំងអស់នេះសុទ្ធតែជាទិន្នន័យសំខាន់ហើយអ្វីដែលកាន់តែសំខាន់ជាងទៀតគឺតាក់ទងជាមួយនឹងសេវាកម្មរបស់បុគ្គលិកនៅក្នុងហាងយើងតែម្ដងតើសេវាកម្មដែលគាត់ផ្ដល់ទៅកាន់អតិថិជនល្អឬក៏មិនល្អតើគាត់រួសរាយឬក៏មិនរួសរាយអញ្ចឹងខ្ញុំគិតថាបញ្ហាប្រឈមនេះគឺម្ចាស់អាជីវកម្មគាត់ដឹងច្បាស់គឺតើតែគាត់ត្រូវចំណាយពេលច្រើននៅក្នុងហាងបើមិនអញ្ចឹងទេគាត់ត្រូវជួលមនុស្សជួលអ្នកផ្សេងដើម្បីមកប្រមូលផ្ដុំនៅដើម្បីកត់ត្រានៅទិន្នន័យទាំងអស់ហ្នឹងអញ្ចឹងណាអញ្ចឹងវាគឺជាការចំណាយពេលមួយហើយការចំណាយទៅលើធនធានមួយទៀតអញ្ចឹងហើយបានក្រុមហ៊ុន PALEXY គាត់ឃើញអំពីបញ្ហាប្រឈមមួយនេះហើយគាត់មើលឃើញថាចុះក្នុងហាងឥឡូវហ្នឹងគឺមួយសុទ្ធតែមានកាមេរ៉ាចុះបើសិនជាយើងអាចបំលែងកាមេរ៉ារបស់យើងនេះឲ្យคล้ายទៅជាបច្ចេកវិទ្យាមួយដែលអាចដកស្រង់កត់ត្រានៅទិន្នន័យទាំងអស់ហ្នឹងវាមិនជួយម្ចាស់ហាងបានច្រើនអញ្ចឹងហើយបានគាត់ធ្វើវាឡើងអញ្ចឹងតាមរយៈ Store Optimizer គឺគាត់ចង់និយាយថាតាមរយៈបច្ចេកវិទ្យារបស់គាត់កាមេរ៉ាដែលយើងដាក់ក្នុងហាងហ្នឹងគឺអាចដកស្រង់នៅទិន្នន័យដែលខ្ញុំបាននិយាយមុននឹងទាំងអស់ក្នុងការអាចជួយទៅដល់ម្ចាស់ហាងដើម្បីរៀបចំផែនការអាជីវកម្មក៏ដូចជាអាចរៀបចំផែនការទីផ្សារហ្នឹងឲ្យកាន់តែល្អប្រសើរជាងនេះអញ្ចឹងដើម្បីឲ្យអ្នកនរគ្នាកាន់តែមានភាពយល់ច្បាស់អំពី concept model របស់គាត់ខ្ញុំនឹងបង្ហាញអ្នកនរគ្នាតាមរយៈវីដេអូរបស់គាត់តែម្ដងអូខេតោះយើងមើលទាំងអស់គ្នា Introducing PALEXY Customer Analytics.
By using existing in-store cameras, we can collect and analyze large amounts of data on customers' journey and active patterns that our technology picks up on to improve the shopping process. We measure indicators such as how many people pass by your store every day, how many visitors walk into your store, the shopping pattern every hour and every day of the week, how many customers pick up products in each section, how many try on products, how often do they interact with sales staff, and how many customers made a purchase. In other words, we capture every second of the customer's journey, every interaction, and turn it into actionable insights. These insights help visualize performance of all stores at the same time, identify problems quickly, and fine-tune everything from staff allocation based on weekly traffic to optimizing layouts based on heat map reports. Shoppers' demographics help marketing team put the right message in front of the right people at the right time. Quickly respond to wrong placement, but also draw conclusions on successful campaigns. Window impact can be measured accurately and acted on quickly to boost capture rate. Yep.ចឹងអ្នកអរគ្នាយល់យ៉ាងម៉េចដែរចំពោះ concept នៃ business model របស់ PALEXY នៃ store optimizer របស់គាត់ចឹងណាហ្នឹងហើយអញ្ចឹងអ្នកអរគ្នាឃើញហើយអញ្ចឹង store optimizer ដែលជាបច្ចេកវិទ្យាមួយគឺអាចជួយម្ចាស់ហាងក្នុងការដែលយើងអាច capture អាចចាប់បាននៅទិន្នន័យសម្បីតែនៅពេលដែលយើងអតិថិជនគាត់ដើរនៅមុខហាងរបស់យើងណាគឺតាហាងរបស់យើងនេះដល់ពេលយើងបើកតែអតិថិជនរាល់ថ្ងៃនេះតើការដើរចរាចរណ៍របស់អតិថិជននេះច្រើនអត់ភេទប្រុសឬក៏ភេទស្រីអាយុប្រមាណអាហ្នឹងមួយចឹងទៅហើយនៅពេលដែលអតិថិជនគាត់ចូលក្នុងហាងបានថាគាត់ convert ដូចជាយើងធ្វើអា sales panel funnel ចឹងណាបានន័យថាពីអតិថិជនដែលគាត់ដើរមុខហាងតើមានចំនួនប្រមាណអ្នកដែលគាត់បានចាដើរចូលក្នុងហាងរបស់យើងហើយនៅពេលដែលគាត់ចូលក្នុងហាងទៀតគឺយើងអាចនឹង capture នៅទិន្នន័យថាតើអតិថិជនតើគាត់បានសាកល្បងផលិតផលរបស់យើងប្រមាណហើយគាត់ចំណាយពេលទៅលើកន្លែងណាខ្លះដែលយើងបានដាក់តាំងអីបានរបស់យើងហ្នឹងហើយតើគាត់មាន interaction ជាមួយនឹង sale របស់យើងអត់បុគ្គលិករបស់យើងអត់ហើយ at the same time ខ្ញុំជឿថាយើងអាចនឹងមើលដឹងដែរថាតើសេវាកម្មរបស់បុគ្គលិករបស់យើងទៅកាន់អតិថិជនវិញតើគាត់ល្អឬក៏មិនល្អតាមរយៈទឹកមុខតាមរយៈអីរបស់គាត់ផ្សេងៗណាដើម្បីតែកាមេរ៉ាគេនឹង capture ដើម្បីដឹងថាតើ interaction ហ្នឹងវាយ៉ាងម៉េចដែរវា friendly ក៏មិន friendly អីផ្សេងៗរហូតដល់ពេលដែលអតិថិជនគាត់ត្រូវសម្រេចចិត្តនឹងការទិញហ្នឹងហើយយើងអាចនឹងមើលដឹងទាំងអស់អញ្ចឹងខ្ញុំគិតថាអានេះគឺជារឿងមួយដែលវាលយមែនតើអាចនិយាយថា PALEXY គឺគាត់ឆ្លាតមែនតើដែលគាត់មើលឃើញពីបញ្ហាមួយហ្នឹងហើយគាត់អាច convert អាហ្នឹងឲ្យคล้ายទៅជា convert កាមេរ៉ាហ្នឹងឲ្យคล้ายទៅជាឧបករណ៍មួយដែលអាចជួយម្ចាស់ហាងព្រោះខ្ញុំគិតថាអ្នកនរគ្នាគឺឃើញដូចខ្ញុំដែរខ្ញុំគិតថាបញ្ហារបស់ម្ចាស់អាជីវកម្មគឺមានស្តៀងគ្នាហើយបើសិនជាយើងមើលទៅលើក្រុមហ៊ុន PALEXY ការពិតទៅគឺការដែលគាត់ចូលទីផ្សារនេះគឺមិនជាយូរប្រហែលទេត្រឹមតែឆ្នាំ2019 2020ទេអញ្ចឹងត្រឹមតែរយៈពេលប្រហែលឆ្នាំសោះគឺគាត់អាចពង្រីកទីផ្សាររបស់គាត់ពីប្រទេសវៀតណាមទៅប្រទេសថៃទៅប្រទេសសិង្ហបុរីណាអញ្ចឹងក៏យើងគឺជារឿងមួយដែលយើងគួរតែសើដែរហើយខ្ញុំគិតថានេះក៏ដោយសារតែសេវាកម្មបច្ចេកវិទ្យារបស់គាត់ពិតជាអាចបំពេញនៅតម្រូវការដែលយើងកំពុងតែមានមែនអញ្ចឹងអ្នកនរគ្នាយល់យ៉ាងម៉េចដែរបើសិនជានៅថ្ងៃមុខអូខេសេវាកម្មផលិតផលរបស់គាត់នេះអាចនឹងមានវត្តមាននៅក្នុងប្រទេសកម្ពុជារបស់យើងអូខេអញ្ចឹងជួយ comment ផ្ដល់យោបល់ខ្លះៗពីការគិតគូររបស់អ្នកនរគ្នាផងជួបគ្នានៅវីដេអូក្រោយបាយបាយ